ស្ដីបងប្អូនឥឡូវនេះខ្ញុំបានមកដល់កន្លែងរថភ្លើងទម្លុះអគារនៅឆុងឈីងអូនេះនៅខាងក្រោយខ្ញុំនេះគឺជាកន្លែងដែលរថភ្លើងគាត់ទម្លុះចូលណាគាត់រត់មកពីខាងនេះរត់មកពីខាងនេះហើយគាត់ទម្លុះចូលអគារហ្នឹងហើយឥឡូវមកហើយមកបងប្អូនមកហើយរថភ្លើងមកហើយហើយបងប្អូនរថភ្លើងខាងក្រោយខ្ញុំណាបងប្អូននេះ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  រត់មកហើយចូលហើយចូលហើយផ្លកលើទម្លុះអគារនៅឆុងឈីងលើទម្លុះអគារហើយជាមួយនឹងអគារហ្នឹងគឺគេសាងសង់ដំណាគ្នាការដើមឡើយហ្នឹងគឺទីតាំងហ្នឹងគឺជាទីតាំងឯកជនគេសាងសង់ជាខុនដូដើម្បីលក់អញ្ចឹងណាបងប្អូនបន្ទាប់មកក៏ ត្រូវជាមួយនឹងរដ្ឋហ្នឹងគេធ្វើរថភ្លើងឆ្លងកាត់ហ្នឹងហើយគេក៏ជជែកគ្នាថាតើគួរធ្វើយ៉ាងម៉េចបើទីតាំងហ្នឹងគឺជាទីតាំងដែលគេត្រូវសាងសង់អញ្ចឹងណាពាក់មុខទៅដែលគេត្រូវសាងសង់ខុនដូអាផាតមិនអីចឹងណាលក់អីចឹងណាហើយមកធ្វើផ្លូវរថភ្លើងអញ្ចឹងតើគួរធ្វើមិនអញ្ចឹងណាអូដាក់មកទាំងក្រៅពេកបងប្អូន 他这个因为有人 ហើយគេក៏ចរចានេះទៅគេក៏សម្រេចចិត្តថាធ្វើរថភ្លើងទម្លុះអគារហ្នឹងហ្មងទៅហើយរថភ្លើងជាមួយនឹងផ្លូវរថភ្លើងជាមួយនឹងអគារហ្នឹងគឺសាងសង់ដំណើរគ្នាហើយពេលដែលសាងសង់រួចហ្នឹងអឺមានភ្ញៀវក៏សូញសាញទិញដែរអត់មានណាគេហ៊ានទិញទេព្រោះអីរថភ្លើងវាបើកទម្លុះអគារហើយខ្លាចមានសំឡេងរំខានវាអង្គើវាញ័រអីចឹងណា រស់នៅក្នុងមិនកើតរស់នៅក្នុងអាផាតមិនក្នុងខុនដូដែលគឺថាមានរថភ្លើងឆ្លងកាត់អញ្ចឹងណាវាខ្លាចសំឡេងរំខានអញ្ចឹងណាក៏ម្ចាស់អឺគម្រោងហ្នឹងម្ចាស់ចលនាក្រុមគាត់តទៅសួរនាំជាមួយនឹងរដ្ឋជួយរកកំណោះស្រាយតើគួរធ្វើយ៉ាងម៉េចអញ្ចឹងណាហើយរដ្ឋគេនេះក៏គេចេញជាការកាតឲ្យអ្នកដែលរស់នៅក្នុងអគារហ្នឹងណាម្ចាស់បន្ទប់ម្ចាស់ អាផាតមិនហ្នឹងណាគឺគាត់អាចជិះរថភ្លើងបាន free សម្រាប់អ្នកដែលគាត់ទិញ unit នៅក្នុងហ្នឹងអញ្ចឹងណាហើយខាងក្រោមខាងក្រោមគឺយ៉ាតែគេឡើយខាងក្រោមនេះគឺសុទ្ធតែផ្សារទំនើបគេបើកផ្សារទំនើបបើកហាងលក់វត្ថុអនុស្សាវរីយ៍លក់អីចឹងណាច្រើនជាន់ណាបងប្អូនអើយទាំងប្រហែលជាន់នេះខាងក្រោមនេះមានគេលក់ក្រែមគេលក់ទឹកលក់ភេសជ្ជៈមានម៉ាតមានអីចឹងទៅ ហើយដើរមិញហ្នឹងក៏មើលបានជាន់ហ្នឹងបង 走 ជាន់ដែរ 呀，又没车 ទឹកតែផ្សារទឹកតែហាង